ស្ដីទាំងអស់គ្នាថ្ងៃនេះខ្ញុំក៏ពីផឹបជាឡានក្រុងទៅផ្សារតែម្ដងពីព្រោះថ្ងៃស្អែកត្រូវបន Easter អញ្ចឹងទៅស្អែកឡើងគេបិទផ្សារអញ្ចឹងទៅខ្ញុំត្រូវទៅមកដើម្បីទិញម្ហូបខ្លះៗសម្រាប់ដាក់ចូលទូទឹកកកដើម្បីទុកញ៉ាំតើអត់មានអីញ៉ាំខុសពីដេកមកដកដង្ហើមរឹតគាត់មកដល់ផ្សារភ្លាមឃើញផ្លែឈើគេស្រស់ៗពីបាន strawberry មួយដុំហើយនឹងក្រូចខ្លះដើម្បីធ្វើជាថ្នាំវីតាមីនបន្ទាប់ពីយកក្រូចហើយខ្ញុំជប់រទេះរបស់ខ្ញុំឲ្យពោពេញទៅដោយរបស់របរដែលខ្ញុំត្រូវការហើយក៏បានពេញដូចជាការពិតមែនហើយខ្ញុំក៏តម្រង់ជួរដើម្បីគិតលុយហើយឥឡូវនេះខ្ញុំកំពុងតែចាំឡានក្រុងដើម្បីត្រឡប់ទៅផ្ទះវិញទិញច្រើនចូលអូខេអ្នកទាំងអស់គ្នាឥឡូវខ្ញុំបានមកដល់ផ្ទះវិញហើយនេះរបស់របរដែលខ្ញុំទិញមកច្រើនមែនតើជីស្គីមកឡើងហត់ដែរបាច់ផ្សៃណាហ្នឹងឥឡូវខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាថាខ្ញុំបានទិញខ្លះអានេះសាឡាត់មាន់បំពងមានទំពាំងបាយជូរ strawberry អានេះ wrap ស្គូសាច់មាន់ក្រូច hot dog តសក់ហើយនឹង sauce barbecue មើល receipt មកវែងដែរហ្នឹងអ្នកទាំងអស់គ្នាទាយមើលថាអស់ប៉ុន្មានប៉ុណ្ណឹង comment នៅខាងក្រោមមើលទៅថ្ងៃហ្នឹងប្រហែលញ៉ាំមាន់បំពងហើយព្រោះមកផ្សារហត់ដែរខ្ញុំខ្ជិលធ្វើម្ហូបនេះគឺជាមាន់បំពងដែលខ្ញុំទិញមកពីផ្សារខ្ញុំគ្រាន់ដាក់អាំងបន្ថែមឲ្យវាក្តៅទៅរួចបាទស្រួលៗតែម្ដង